េសកជនតាមបណ្ដាខុនសពាល់នៅលេខចៅភៀកខាងលិចបាននាំគ្នាមកដល់ក្រុងធានជីគោដៅពួកគេជាអ្វីទៅនេះមកសួរចម្លើយពិតជាមកចំពេលល្អណាស់ព្រះអង្គព្រះអង្គបេសកជនរបស់នីហួឡោហើយនឹងជួននៀនរងចាំនៅដំណាក់តូចនៅមានទៀតអឺមានរឿងអីមិនក៏មកនិយាយតាមត្រង់ទៅណែហើយសម្ដេចឈិញហើយព្រះអង្គទូមង្គមតែនិយាយជាមួយបេសកជនទាំងនោះសិនព្រះអង្គដល់ស្រ័យដល់ស្ងប់ចិត្តហើយចាំរកទូមង្គមឯងទៅចុះទូមង្គមថ្វាយមង្គមលីនិយាយទៅណែរាជពេទ្យលីរងចាំនៅខាងក្រៅដំណាក់ហើយគេអន្ទះសាចង់ជុលគាត់ព្រះអង្គលោកលក្ខនឹងជាមិញមកជួបយើងតើអាការៈរបស់គេប្រែប្រួលយ៉ាងម៉េចហើយណែក្រាបទូលព្រះអង្គម្សិលមិញពិនិត្យជីបចោទូលមកគុំប្រទេសឃើញថាជាតិពឹសដែលនៅក្នុងខ្លួនរបស់សម្ដេចឈិញហើយមិនទាន់ទទួលការគ្រប់គ្រងទាំងស្រុងទីផ្ទុយទៅវិញដោយសារតែពេលវេលាយូរទៅជាតិពឹសគឺបានចូលទៅក្នុងឈាមបាត់ទៅហើយធ្វើតែបើតែមើលទៅសម្ដេចឈិញហើយគ្មានអ្វីធ្ងន់ធ្ងរតែតាមពិតពឹងលើម្សៅគុជតិមច្ឆាគ្រប់គ្រងជាតិពឹសនៅក្នុងខ្លួនបើមួយរយៈពេលទៀតម្សៅនឹងណែអស់ប្រសិទ្ធភាពឬក៏ម្សៅគុជមច្ឆាមិនអាចគ្រប់គ្រងជាតិពឹសក្នុងខ្លួនបានទូលមកគុំខ្លាចក្រែងតែសម្ដេចឈិញហើយនឹងស្រាប់តែដួលសន្លប់ភ្លាមៗដល់ពេលនោះក្នុងលោកគ្មានឋានទៀតនៅចំពោះមុខសម្ដេចឈិញហើយទូលមកគុំមិនហ៊ាននិយាយតាមត្រង់តែរឿងមួយនេះទូលមកគុំមិនអាចលាក់ព្រះអង្គបានទេក្រាបទូលគេនៅសល់ពេលយូរប៉ុណ្ណាទៀតតាមស្ថានភាពនៅក្នុងពេលនេះថ្ងៃដែលប្រៅមកសៅគុជទេមច្ឆាអស់គឺជាពេលដែលសម្ដេចឈិញហើយដួលហើយគឺពេលនេះមានតែអាចផ្ញើក្តីសង្ឃឹមទៅលើទេមច្ឆាតែប៉ុណ្ណោះប្រហែលជានៅមានឱកាសរស់បន្តទៀតក្រាបទូលព្រះអង្គអ្នកមនាងឈុនយ៉ងសំជុលគាត់ឲ្យចូលមកកូនណាសេះចេញទៅចុះទទួលបញ្ជាខ្ញុំម្ចាស់ថ្វាយបង្គំព្រះអង្គក្រោកឡើងមកមានកាយទៅខ្ញុំម្ចាស់មកលើកនេះគឺមានរឿងពីរយ៉ាងទីមួយគឺតាក់ទងនឹងតម្លៃមាសនាងក៏យល់ថាយើងមានមាសច្រើនពេកធ្វើតាមទៅព្រោះចិត្តមែនទេខ្ញុំម្ចាស់មិនហ៊ានសន្និដ្ឋានពីចិត្តគំនិតរបស់ព្រះអង្គទេតែខ្ញុំម្ចាស់បារម្ភខ្លាចនៅភេទនេរដីមានសង្គ្រាមម្ដងទៀតនាងចង់ជួយដោះស្រាយឲ្យយើងព្រះអង្គអង្គប្រទានត្រាសិញធានដល់ខ្ញុំម្ចាស់ទៅហើយរឿងនេះពាក់ព័ន្ធដល់រាជនិងនគរខ្ញុំម្ចាស់ច្បាស់ជាមិនអាចឈប់ដៃមើលបានហើយលោករឿងនេះពិតជាធ្វើឲ្យនាងចាញ់មុខមែននាងតាមយើងទៅជួប
បេសកជននោះទៅប្រពោរងចាំយូរពេកហើយទេដឹងព្រះអមេរិកកាញ់សំពលោកកំអល់ឆែឆៅអីបើស្ដេចតាអញ្ចឹងមិនព្រមបន្ទាបខ្លួនមកនិយាយគ្នាទេគឺអាចបដិសេធនឹងការជួបជាមួយនឹងពួកយើងក៏ហៅគេចូលគាល់ជាមុនបាយជាទុកគេចោលនៅពីក្រោយឬមួយធ្វើបាបនីហួឡយយើងដែលជាកលសពន្ធតូចតាចកបិចកបុកកកបុកនៅហូឡាមានធាតុអាកាសកក់ក្តៅផោកផលល្អស្រូវសាលីមួយឆ្នាំទុំ3ដងធូរហួលូដែលនៅក្បែរនោះក៏សម្ពន្ធស៊ីភូននៅពីក្រោយលោកចាំបាច់បន្ទាបខ្លួនយ៉ាងនេះដែរទេថ្វាយបង្គំព្រះអង្គនិងញាមលេងជុំជុំថ្វាយបង្គំព្រះអង្គតាជើងកុំគួសមអីម្នាក់នេះគឺជាអ្នកម្នាងគុជទៀមអាចាពិតមែនគ្រោះរាំងស្គួតគ្រោះទូរភិកនៅភីនិរដីលើកនេះគឺដោយសារអ្នកម្នាងទៀមអាចាជួយសង្គ្រោះថ្វាយបង្គំអ្នកម្នាងគុជទៀមអាចាអ្នកម្នាងគឺជាមនុស្សស្រីនៅក្នុងរាជវាំងដើមឡើយមកឲ្យជួបពួកលោកទេតែកុលសព្វណ្ណនៃលើចៅគឺសិតតែគោរពទេវតាកន្ទុយនេះយើងក៏ឲ្យអ្នកម្នាងចូលមកជួបអស់លោកក៏ទុកថារបៀបទទួលភ្ញៀវមួយដែរអរព្រះគុណព្រះអង្គតែពួកទូលមកគុំមកលើកនេះគឺមានរឿងសំខាន់ចង់ទូលថ្វាយស្ដេចតាចឹងតាចឹងបាក់ក្លៀងជាតិលេងសើចដំឡៃមាសនៅក្នុងដៃលក់ចេញតាមចិត្តប្រហែលខែតែប៉ុណ្ណោះដំឡៃមាសបានធ្លាក់ដល់ដំឡៃដែលមិនធ្លាប់មានពីមុនកលសម្ពន្ធជាង10ដែលនៅភៀកខាងលិចនិងភៀកខាងត្បូងដំឡៃសរុបនៅក្នុងក្លៀងគឺបាត់អស់ពីកណ្ដាលគឺរឿងតូចតាចបែបនេះឬមួយក៏ពួកលោកគឺមកព្រោះតែរឿងនេះទេព្រះអង្គពេលនេះនីហួរឡើយយើងហើយនឹងឈ្មួញមាសនៅភៀកខាងលិចផ្សេងទៀតសុទ្ធតែខាតអស់ច្រើនណាស់ក្នុងពេលប្រមាណខែនេះអ្នកដែលសម្លាប់ខ្លួនក៏ច្រើនរាប់មិនអស់ដែរនៅតាមផ្លូវដែលនៅភៀកខាងលិចក្មេងចាស់ប្រុសស្រីគ្មានអ្នកណាម្នាក់ដែលមិនខឹងទេពេលនេះនៅលើសមុទ្រមានខ្យល់ខ្លាំងឯកលសម្ព័ន្ធជាងពាក់កណ្ដាលដែលនៅភៀកខាងលិចក៏មិនអាចធ្វើដំណើរមកដល់ភ្លាមតែនីហួរឡើយយើងហើយនឹងជួននេះស្ថិតនៅភៀកខាងត្បូងស្ដេចទាំងពីរអង្គពិតជាទ្រាំមិនបានទេទើបបញ្ជាឲ្យទូលមកគុំប្រមូលសាច់ញាតិរបស់អ្នកស្លាប់មកក្រុងធានជីព្រះអង្គដូចជាបេសកជននេះហូឡោលោកម្ចាស់ប៉ុនណាននិយាយយ៉ាងចឹងជួននេះក៏ទទួលរងទុក្ខវេទនាដែលតម្លៃម្ចាស់មាសចុះដែរហើយពេលនេះទឹកចិត្តរិះរកឫគឺឈានដល់ដំណាក់កាលដែលមិនអាចប្រកបរបរចិញ្ចឹមជីវិតបានសូមព្រះអង្គយល់ដល់ព្រះភ័ក្ររបស់អ្នកម្នាងស៊ូយ៉ងត្រាបណៃជួយដល់ពួកគេផងតិចចុះតើបានទេក្រាបទូលលោកម្ចាស់ប៉ុនណានាយើងលើកថាកុលសម្ព័ន្ធរបស់លោកទុកទេវតាកន្ទុយនាគជាធំជាប្រភ្នូលល្អគឺដូចជានាគហត់ដែលនៅក្នុងពាក្យដំណើររបស់ចុងយើងយ៉ាងចឹងតើរឿងនេះមែនទេពិតជាមានមែនលោកបេសកជនមានធ្លាប់ជួបទេវតាកន្ទុយនាគទេទេវតាកន្ទុយនាគមិនមែនមនុស្សធម្មតាមានសំណាងអាចជួបបាននោះទេតែត្រូវជាមនុស្សដែលមានភ័ព្វព្រៀងវាសនាក៏ត្រូវមានឱកាសដែរទូលបង្គំទៅទៀតគ្មានអ្នកស័យបានជួបទេសូមបីតាបេសកជនក៏មិនដាច់ជួមល្អអញ្ចឹងចាំពេលដែលចូលដល់រដូវក្តៅពេលដែលបេសកជនទាំងអស់មកកាន់ក្រុងធានឈីងហើយលោកបេសកជនចូលមកក្នុងរាជវាំងមកជួបទេវតាកតុយនាគជាមួយគ្នាទៅព្រះអង្គទេវតាកតុយនាគគឺជាទេវតាខ្ពស់ខ្ពស់ខ្លាំងណាស់អាចជួបមិនអាចសុំបានមិននឹងអាចជាប់ឃុំនៅក្នុងរាជវាំងបានទៅអាចទទួលយកសិរីមង្គលចូលមកក្នុងវាំងបានត
ើតើចឹងយើងមានសំណាងល្អដែរទេលោកបេសកជនឬមួយគឺចង់សង្ស័យជោគជតារបស់តាចឹងណែគឺមិនហ៊ានទេពេលនេះទូលមកគុំប្រកាសជាមកអបអរបាក់ហើយស៊ឺនាងខ្លាំធំណាស់យើងអនុញ្ញាតឲ្យនាងពិភាក្សាជាជិកនាងក៏ប្រឆាំងជាមួយយើងដែលបានចំហទៅហើយព្រះអង្គព្រះអង្គពេលនេះខ្ញុំម្ចាស់យ៉ាងម៉េចខ្ញុំម្ចាស់នឹងទទួលជោគទាំងអស់ចំណែកឡាំងហ៊ួនខ្ញុំម្ចាស់មិនអាចទទួលគេមករិទ្ធនីជាដាច់ខាតនាងហ៊ានប្រឆាំងរាជបជាទៀតណែលើលោកនេះគឺគ្មានទេវតាកន្ទុយនាងនោះទេណែតំបន់លៃចៅក៏ដោយភៀននេះរដីក៏ដោយមនុស្សចូលចិត្តគោរពទេពមច្ឆាជាទេវតាកន្ទុយនាងគឺប្រតិទេពមច្ឆាអាចបណ្ដេញត្រីឆ្លាមការពារមនុស្សដែលនៅលើសមុទ្របានតែពួកគេមិនជាទេវតាពិតប្រាកដទេពួកគេគ្រាន់តែជាមនុស្សជាមនុស្សដែលរស់នៅក្នុងទឹកតែប៉ុណ្ណោះគឺដូចជាពួកយើងរស់នៅលើដីគោកនេះយ៉ាងអញ្ចឹងទេពមច្ឆាចាក់ចេញពីទឹកសមុទ្រគឺមិនអាចរស់នៅបានទេព្រះអង្គមានធ្លាប់គិតដែរទេបាទចុះដល់រដូវក្តៅទេពមច្ឆាដែលខ្ញុំម្ចាស់ទទួលមកជាអក្សរស្លាប់នៅតាមផ្លូវព្រះអង្គគួរបោះស្រាយប្រាប់បេសកជនទាំងអស់យ៉ាងម៉េចទៅបើយើងបានសន្យាទៅហើយប្រកាសជាឲ្យជាងប៉ិនប្រសពធ្វើលំនៅឲ្យគេហើយក៏អាចដឹកជញ្ជូនទឹកសមុទ្រមួយចំនួនមកជាមួយឲ្យទេពមច្ឆានៅក្នុងទឹកសមុទ្រគ្មានអ្វីឆ្លោះឆ្លួយទេខ្ញុំម្ចាស់យល់ថារឿងនេះគ្រោះថ្នាក់ហើយពិបាកទៀតបាទប្រហែលគឺអាចប៉ះពាល់ដល់ជីវិតរបស់ទេពមច្ឆាបានសូមព្រះអង្គព្រះតម្រិះផងទៅស្ដេចគ្មានពាក្យលេងសើចទេបាទហើយស៊ឺនាងនិយាយគ្រប់មាត់ថាដើម្បីតាចឹងអាចមិនគិតពីគ្រប់យ៉ាងនៅចំពោះមុខមានបញ្ហាបែបនេះបដិសេធនាងប្រឆាំងរាជវិជាបែបនេះតើទស្សនវត្ថុភាពរបស់នគរនិងប្រជារាស្ត្រនៅឯណាទៅព្រះអង្គបាទចង់ជួយសង្គ្រោះប្រជារាស្ត្រច្បាស់ជាមិនមែនមានតែតែម្ចាស់ម្នាក់ដាក់ជួយបាននោះទេខ្ញុំម្ចាស់គាត់ថានៅមានវិធីផ្សេងទៀតឯងមើលទៅនេះជាមនុស្សដែលឯងអប់រំចេញមកកូនសិលល្អទុំគុំដឹងទូចិត្តតាមអ្នកម្នាក់និយាយគឺនៅមានវិធីផ្សេងទៀតអញនឹងសាល់បងបានស្ដេចគ្មានពាក្យលេងសើចទេយើងធ្វើតាមសន្យាទៅហើយឬមួយពួកឯងចង់ឲ្យយើងលៀមសម្ដីវិញចង់ឲ្យបេសកជនទាំងអស់សងសាយពីជោគជតារបស់យើងអង្គជិនមិញរឿងនេះមិនត្រឹមតែពាក់ព័ន្ធដល់តាចឹងនិងរាជទេនៅពាក់ព័ន្ធដល់អញ្ជិញទេពមច្ឆាមកធិនជីគ្រោះថ្នាក់ខ្លាំងណាស់នេះជារាជបញ្ជារបស់យើងយើងត្រូវការទៅទេពមច្ឆាប៉ុណ្ណោះពួកឯងទាំងពីរឆាប់នាំទេពមច្ឆាក្រុងធិនជីដល់សវត្ថិភាពព្រាមThank you.
កុំមកតាមយើងក៏តាមយើងយើងចូលទៅមកផ្លែសិនគូណាថ្លៃពិសេសព្រះអង្គកុំក្រោកអីចេញទៅចុះយើងខានមកមើលអូនប្រហែលថ្ងៃហើយសុខភាពមិនអីទេព្រះអង្គមិនបាច់ព្រួយប្រតិទេខ្ញុំមិនចាស់សុខសប្បាយណាស់ថ្ងៃនេះទើបតែមានរាជប៉ែតមកស្ទង់ជីបចោលឲ្យប្រាប់ថាគ្រប់យ៉ាងល្អប្រក្រតីចឹងគឺល្អហើយគេពុតជារលូនលឿនមែនមិនដឹងថាពេលនេះយើងនិយាយជាមួយគេយ៉ាងម៉េចអាចស្ដាប់ឮអត់ទេអលអានប្រហែលថ្ងៃនេះព្រះបិតាឯងមានការងាររវល់ហើយមិនបានមកលេងនឹងឯងទេឯងមិនបានធ្វើបាបមាតាឯងទេហ៎ព្រះអង្គគេឆ្លាតណាស់អញ្ចឹងល្អហើយថ្ងៃនេះយើងមិនសប្បាយចិត្តទេគេអ្នកណាថ្លាំធំយ៉ាងនេះធ្វើឲ្យព្រះអង្គមិនសប្បាយបន្តិចទេយើងមិនមានធ្វើតាមចិត្តនោះទេយើងគ្រាន់តែចង់ជួយមិត្តល្អរបស់ខ្លួនឯងប៉ុណ្ណោះយើងគិតថាទោះបីជាមានសង្ឃឹមតិចតួចក៏ត្រូវតែសាកមើលដែរតែពួកគេគ្មាននរណាឈរនៅក្បែរយើងសោះហើយគ្មានមនុស្សឈរនៅខាងយើងជារៀងរហូតខ្ញុំម្ចាស់គឺនៅខាងព្រះអង្គខ្ញុំម្ចាស់ឈរនៅខាងព្រះអង្គជារៀងរហូតមែនទេខ្ញុំម្ចាស់ដឹងព្រះអង្គគ្រាន់តែចង់ការពារមិត្តភ័ក្តិរបស់ខ្លួនឯងពេកតែប៉ុណ្ណោះទេគេដូចជាព្រះអង្គការពារខ្ញុំម្ចាស់យ៉ាងអញ្ចឹងប៉ុន្តែព្រះអង្គមានពេលខ្លះព្រះអង្គត្រូវតែយកពាក្យនៅក្នុងប្រទេសរបស់ព្រះអង្គនិយាយចេញមកបែបនេះទៅភាគីអាចយល់បានយើងនិយាយហើយនិយាយហើយក៏ពួកគេមិនយល់ដែរពួកគេនឹងយល់យើងសាកមើលម្ដងទៀតចុះត្រូវហើយភូយើងមកក៏មកដែរខ្ញុំចាស់ដឹងគេធ្លាប់មកសុំជួបហើយអូនមិនចង់ជួបជាមួយគេទេបាច់ជួបហើយគេច្បាស់ជាមានពាក្យពឹងពាក់គាត់តែកុំជួបអីល្អជាងអញ្ចឹងកុំជួបគេអីពេលនេះអូនមានគាត់ហើយបើឲ្យគេដឹងថាមន្ទីងនឹងបកករឿងចេញមកទៀតហើយ
អញ្ចឹងអូនសម្រាប់បានល្អចុះយើងទៅសិនហើយណាព្រះអង្គទៅដំណាក់បងអូអត់ណែអូអត់តតតតអ្នកមនីងស៊ីយ៉ុងយប់ណាស់ហើយក៏តែឆាប់សម្រាកទៅប្រអងផ្លេចអាចធំហើយខ្ញុំម្ចាស់ធ្វើប្រហែលមនីប្រអងយើងតែមិនតន់ពេលភ្លាមភ្លាមផ្លេចបាត់ហើយពួកគេគួរតែមិនតន់ទៅឆ្ងាយទេអញឆាប់ឲ្យទាសីម្នាក់ទៅតាមទៅធ្វើត្បិតទៅពេលនេះជារដូវរំហើយតែពេលយកខ្យល់ខ្លាំងណាស់ត្រជាក់ណាស់ព្រះមេលោកអាម៉ែតអ្នកនាងពីជឿនៅដំណាក់អ៊ីអានចាត់ឲ្យខ្ញុំយកអាខ្យាមកថ្វាយព្រះអង្គមិននេះព្រះអង្គយើងមកបន្តពេងក៏ផ្លិចយកទេព្រះអង្គគឺព្រះអង្គសម្លឹងមើលដំណាក់នេះជូនណាស់មកហើយព្រះអង្គចង់យើងចូលតែមិនប្រកាសទេប៉ុន្តែថ្ងៃនេះព្រះអង្គគឺបានច្រឡោតដាក់អ្នកមនាងយន់ជុងមើលទៅគឺកំពុងតែពិចារណាណាណាកំពុងតែខ្សឹបខ្សៀវអីហ៎ព្រះអង្គនៅទីនេះអាខ្យារបស់ព្រះអង្គរំខានលោកហើយណាមើលទៅឈិញក៏ណាថ្លៃវិសេសណែព្រះអង្គទៅប្រាប់ពួកជាងដែលធ្វើទៅទេឲ្យទេវតាកន្ទុយនាគទាំងអស់នោះថាក្នុងពេល3ថ្ងៃពួកគេត្រូវធ្វើឲ្យរួចយើងចង់ឲ្យគុណភាពរបស់ទេវនោះគឺល្អបំផុតមានស្នាដៃប្រណិតបំផុតដើម្បីធានាថាពេលដឹកជញ្ជូនទេវតាកន្ទុយនាគគឺគ្មានឆ្លោះឆ្លុយទេណែគឺព្រះអង្គប្រាប់ឲ្យលោកទៅគឺទៅទៅទៅឥឡូវនេះទៅក៏ណាថ្លៃវិសេសព្រះអង្គនៅមុខដំណាក់ហ្វុងអ៊ូរហូតមិនដឹងថាកំពុងតែរងចាំអីទេឬមកអ្នកម្នាក់ឈិនចង់នៅក្នុងដំណាក់ហ្វុងអ៊ូឯងមិនដឹងទេគ្រាន់តែលឺថាពេលថ្ងៃព្រះអង្គអាចច្រឡោតដាក់អ្នកម្នាក់ឈុនយ៉ងបងស្រីពីជីបើព្រះអង្គពិតជាប្រដោប្រទេនទៅឆ្លងអ្នកម្នាក់ឈុនយ៉ងមែនអញ្ចឹងអ្នកម្នាក់ស្រីពួកស្នំឯងអ្នកម្នាក់ប្រយ័ត្នដល់គ្រូដល់ខ្លួនអញត្រឡប់ទៅសម្រាប់សិនទៅរឿងនេះមិនអាចនិយាយជាមួយអ្នកណាបានទៀតទេចាអ្នកនាងឈុនយ៉ុងបញ្ជាឲ្យខ្ញុំរងចាំជូនអំណោយដល់ព្រះនាងស៊ូយ៉ុងសូមជួយប្រាប់ផងមានរាជបញ្ជារបស់ព្រះអង្គអ្នកណាក៏មិនអាចចេញចូលដំណាក់អ៊ីបានដែរអញ្ចឹងតែយើងអាចចូលដំណាក់អ៊ីអានជំនួសខ្ញុំប្រកុលថ្វាយអ្នកនាងស៊ូយ៉ុងផងតើមានរាជពេទ្យត្រួតពិនិត្យក៏មិនអាចយករបស់នោះចូលទៅដំណាក់អ៊ីអានបានដែរសូមមីងអ៊ីអធិស្ឋានអញ្ចឹងគឺយើងអំណោយនេះទៅដំណាក់រាជពេទ្យចិនទៅចាំរំខានឲ្យរាជពេទ្យយកមកវិញម្ដងទីអ្នកនាងឈុនយ៉ុងកំគួសំអីដំណាក់ខ្ញុំគិតថាយកអំណោយនេះមកសិនគឺខ្ញុំធ្វើប្រហែលពេកហើយពេលនេះយើងទៅមើលអ្នកម្នាងស៊ូយ៉ុងដល់តើសូមយើងអ្នកម្នាងរំខានអញទៅមកផ្លែថៃប្រមេហើយសិនពេលនេះពោះរបស់អញធំចានេះហើយអ
ញឆាប់អង្គុយចុះទៅកំដៅផ្ដេសផ្ដាសអីមិនអីទេរាជបាត់និយាយថាដើរហើយបានច្រើនល្អចំពោះកូនបន្តិចគឺល្អណាស់ល្អញ៉ាំនឹងឈិនចង់ជាងសៅតែមុននេះខ្ញុំបានយកអំណរខ្លះមកពីកំពង់ផែស៊ីភីងមកជូនឯងពេលនេះរាជបាត់កំពុងតែពិនិត្យបន្តិចទៀតរំខានអ្នកនឹងពីជួយតែជួយយកមកផងប្រមេខ្ញុំម្ចាស់នឹងតែរងចាំនៅខាងមុខដំណាក់ភ្លាមហើយស៊ីអាចទៅជួយសង្គ្រោះប្រជារាស្ត្រលើកនេះទៅយូរយ៉ាងនេះចាំនិយាយពីរឿងរ៉ាវនេះទីនោះទេហើយពេលដែលអញទៅជួយសង្គ្រោះនោះបានធ្វើអ្វីខ្លះទេថ្វាយបង្គំព្រះអង្គយើងមកមើលអ្នកមនុស្សស៊ូយ៉ុងយកមិញគេសម្រាប់បានល្អដាច់ទេក្រាបទូលព្រះអង្គអ្នកមនុស្សស៊ូយ៉ុងសុខសប្បាយណាស់ពេលនេះកំពុងតែជជែកលេងជាមួយអ្នកមនុស្សឈុនយ៉ុងអ្នកមនុស្សឈុនយ៉ុងនៅទេព្រះពរណ៎ហើយចុះឲ្យពួកគេនិយាយគ្នាចុះយកបន្តិចចាំយើងមកមើលសំជាងព្រះអង្គអញធ្វើរឿងគ្រោះថ្នាក់ច្រើនយ៉ាងនេះប៉ិតជាធ្វើឲ្យគេខ្លាចខ្លាំងណាស់ប៉ុន្តែឯងបានជួយប្រជារាស្ត្រច្រើនណាស់ទោះបីជាប្រាឈ្មោះរបស់ទេវតាកន្ទុយនេះក៏ទេវតាកន្ទុយនេះមិនអាចបន្ទោសដែរត្រៃហៃថៃឡាននិយាយចំពោះក៏សម្ពន្ធនៅលេចៃការគោរពបូជាទេវតាកន្ទុយនេះប៉ិតជាសំខាន់យ៉ាងនេះមែនណាប្រកបណាស់បើកុំតែពួកយើងរាប់អានគ្នាជាបងប្អូនហើយស្គាល់គ្នាច្បាស់ទៀតក្នុងនាមឯងជាបេសកជនទេវតារបស់ទេវតាកន្ទុយនេះខ្ញុំគួរតែថ្វាយបង្គំទៅត្រង់ធងយ៉ាងនេះទេវតាកន្ទុយនេះជាទេវតាខ្ពង់ខ្ពស់បំផុតនៅលើចៃបើមនុស្សមានគ្រោះអាសន្នឬក៏បំណងប្រាថ្នាអ្វីសត្វតាអាចបួងសួងទៅកាន់ទេវតាកន្ទុយនេះនេះគឺជាសញ្ញាកុលសម្ព័ន្ធរបស់រាជវង្សជូនៀនពេលដែលយើងនៅក្មេងកាត់មកគឺសត្វតាមានអាមួយនេះពួកយើងមិនដាច់ឃ្លាតឆ្ងាយពីខ្លួនប្រាណទីដោយសារតែទេវតាកន្ទុយនេះអស្ចារ្យអាចជួនក៏សម្ពន្ធទាំងអស់នៅលើចៅសត្វតបែបនេះក៏សម្ពន្ធនៅលើចៅគឺសត្វតបែបនេះទាំងអស់អញ្ចឹងពួកអញជួបនឹងបេសកជនរបស់ទេវតាកន្ទុយនេះក៏ធ្វើបែបនេះដែរចុះពេលជួបនឹងទេវតាកន្ទុយនេះនោះក៏ធ្វើយ៉ាងម៉េចទៅការគោរពបូជាបួងសួងដល់ចិត្តស្មោះថានទីចំពោះបញ្ជារបស់ទេវតាកន្ទុយនេះត្រូវតែស្ដាប់តាមទាំងអស់មិនហ៊ានមានអ្វីប្រឆាំងទីអាយសឺបច្ចុប្បន្នធ្លាប់ជួបទេវតាកន្ទុយនេះមែននេះនោះក៏ជារឿងជួបតាមមហៃដែរយ៉ាងម៉េចអីមិនរើអីចង់បួងសួងទៅកាន់ទេវតាកន្ទុយនេះមែនទេពេលនេះក្នុងចិត្តរបស់ខ្ញុំស្ងប់ស្ងាត់គ្មានសំណពោអ្វីទេតែបើអញសិនអាចប្រទានពោឲ្យកូនអនុក្នុងពោះរបស់ខ្ញុំបានឲ្យគេធំធាត់ឡើងឲ្យសុខសប្បាយនោះមានសុខភាពល្អខ្ញុំនឹងអរគុណណាស់ហើយមើលអញចុះធ្វើជាមិនឲ្យគេទៅហើយនៅយកខ្ញុំទៅលេងសើចទៀតប៉ុន្តែកូនរបស់អញក៏ដូចជាកូនរបស់ខ្ញុំយ៉ាងអញ្ចឹងថ្មីត្បិតតែខ្ញុំមិនមែនជាបេសកជនពិតប្រាកដតែខ្ញុំក៏ជាម្ដាយមីរបស់គេដែរប្រកាសជាត្រូវល្អចំពោះគេហើយអានល្អិតអានល្អានមិនយល់ប្រហែលពួកយើងគឺត្រូវជួបគ្នាហើយមិនដឹងថាអញជាក្មេងប្រុសឬក៏ជាក្មេងស្រីនោះទេមិនថាជាកូនប្រុសឬក៏កូនស្រីទេក៏ត្រូវសង្ឃឹមទៅលើការអប់រំរបស់ម្ដាយមីដែរនោះគឺប្រកាសណាអញយ៉ាងម៉េចនឹងខ្ញុំមិនអីទេក្រាន់តែពេលខ្លះចាំងក្អួតចង្អោតែប៉ុណ្ណោះរាជបិតនិយាយហើយការបង្កើតកូននេះជារឿងធម្មតាណាថ្ងៃនេះស្លីពេជ្រប្រុសម្ដងទីថ្ងៃក្រោយមិនច្បាស់តែងខ្លួនច្បាស់ទីទី
ៃនេះបងនាំខ្ញុំទៅទីលានជីសេះតែចង់ឲ្យព្រះអង្គរាជានុញ្ញាតជាហៃស៊ីពីពេលនេះទៅគឺធ្វើជាប្រពន្ធរបស់ហ្វាំងជិនមិញបងដែលបោះចំហត្រឹមត្រូវហើយមែនទេថ្ងៃក្រោយខ្ញុំបង្កើតកូនឲ្យបងនៅជាមួយគ្នាដល់ចាស់សកសោហៃស៊ីខ្ញុំមិនអីទេរបស់ឲ្យខ្ញុំយកមកជូនឯងម្ដងហើយខ្ញុំដឹងថារាងកាយឯងត្រជាក់ណាស់ហេតុនេះលើកនេះបានយកគ្រឿងបើដែលមានធាតុក្តៅមួយចំនួនមកពីភេទនេះរដីនៅមានស្លឹកតែលេខ4នេះទៀតអញក៏អាចសាក់មើលបានដែរអញកម្ដៅរាងកាយបានពេលនេះក៏អញគឺច្រាំងខែហើយឆ្នាំបើគឺមិនអាចប្រាប់បានទៀតទេត្រូវហូបរបស់ល្អបានច្រើនមានសាច់បន្តិចមិនអាចស្គមដូច